siêu y nẹt với một vinh hời cho nẹt cao đầu vậy nâng đó ở nhom nơi pren cờ là ta pe mùi độc một nẹt hết vi từ t ở t nhom mình ai thưa bàn tề nhom mình ai thưa vì bàn tề nhom mình ban thưa với khẩu tề nhom mình ban thưa với khẩu tề chắp trên từ cùng chỗ một chực nhom khai nè siêu y ní chỉ nhom ní cú chỉ nhom tề cùng khai nẹt score nhom đại tề chaខ្ញុំគិតថាខ្ញុំនឹងមិនឃើញអ្នកទៀតទេក្នុងជីវិតនេះខ្ញុំនៅទីនេះហើយកុំខ្លាចទៀតអីអ្នកមិនភ្លេចទម្លាប់ប្រចាំថ្ងៃរបស់អ្នកទេយ៉ាងហោចណាស់អ្នកត្រូវតែការពារខ្លួនខ្ញុំការពារអ្នកតើនៅតែមានអាចកំបាំងខ្លះនៅលើខ្លួនរបស់អ្នកមែនទេពួកគេមិនមែនសត្វឆ្កែទេប៉ុន្តែមនុស្សទាំងនោះសាហាវជាងសត្វឆ្កែទៅទៀតពួកគេបានបោះខ្ញុំចូលទៅក្នុងទីជ្រៅបំផុតហើយមានសត្វពស់គ្រប់កន្លែងហាក់ដូចជាមានឆ្កែព្រុសនៅខាងក្រៅទៀតផងអ្នកដឹងទេថាខ្ញុំខ្លាចសត្វពស់បំផុតប្រសិនបើខ្ញុំមិនបានគិតពីអ្នកនឹងកូនប្រុសទេតើខ្ញុំអាចទ្រាំបានរហូតមកដល់ពេលនេះដោយរបៀបណាឈីងរងអ្នកត្រូវតែសងសឹកឲ្យខ្ញុំម៉េចបូវ៉ាងហ៊ានធ្វើបែបនេះដាក់អ្នកលោកប្រុសលោកម្ចាស់ក្មេងរងរបួសធ្ងន់ខ្លាំងណាស់តើមានអ្វីកើតឡើងហេតុអ្វីគេមានរបួសធ្ងន់ជាងខ្ញុំទៅទៀតខ្ញុំសង្ឃឹមថាគាត់ប្រហែលជាមិនអីទេគាត់ត្រូវបានគេចាប់ជំរិតស្ទើរតែជិតអស់ពាក់កណ្ដាលជីវិតហើយអូព្រះអើយចៅអើយម៉េចក៏មានរបួសយ៉ាងនេះអូហូអ្នកមិនអាចប្រយុទ្ធខ្លាំងបានទេតើមានអ្វីខុសជាមួយអ្នកទាំងពីរហេតុអ្វីបានជាអ្នកវាយគ្នាយ៉ាងនេះលោកតាហើយនឹងយាយបារម្ភចង់ស្លាប់ហើយលែងចៅទៅយាយចៅមិនទាន់ស្លាប់ទេម៉ែរបួសប៉ុណ្ណេះគេមិនកើតអីទេកុំបារម្ភខ្លាំងពេកអ្នកមិនដឹងថាសៀវអុយអាចត្រឡប់មកវិញបានដោយសារចៅយើងទេសូមអរគុណដល់ចៅប្រុសយើងបានត្រូវនាងចូលព្រៃតែម្នាក់ឯងស្ទើរតែបាត់បង់ជីវិតអ្នកនិយាយមិនសមសោះច្បាស់ណាស់គឺស្ដេចបូវ៉ាងនេះតែបញ្ជាមនុស្សឲ្យចាប់ខ្ញុំទៅមនុស្សទាំងនោះសុទ្ធតែពាក់របាំងមុខពាក់ម៉ាស់ពសនេះច្បាស់ណាស់អ្នកនៅពីក្រោយគឺជាចៅប្រុសរបស់អ្នកនេះហើយតើអ្នករស់នៅផ្ទះនេះប៉ុន្មានឆ្នាំហើយនេះគឺជាការពាក់អាវក្រណាត់ពាក់ម៉ាស់ពសមានន័យថាមនុស្សទាំងនោះគឺជាចោរទៅវិញទេហេតុអ្វីនាងក៏ល្ងងម្លេះតើនាងមានភស្តុតាងដែរទេអ្នករងរបួសធ្ងន់បែបនេះដោយសារតែជួយសង្គ្រោះសៀវអ៊ីមែនទេព្រះបតាប្តីខ្ញុំមិនបានប្រយុទ្ធដើម្បីសង្គ្រោះគាត់ទេគាត់កំពុងព្យាយាមបង្ហាញភាពគ្មានកំហុសរបស់គាត់អ្នកស្រីសៀវអុយបាត់ខ្លួនគ្រប់គ្នាគិតថារឿងនេះគឺជាប្តីរបស់ខ្ញុំដែលបានធ្វើវាខ្ញុំមិនដឹងថាអ្នកទាំងអស់គ្នាគិតដូចម្តេចទេគិតម៉េចគឺគិតថាអ្នកស្ទើរតែមានការរលូតកូនទៅហើយសម្ពុតសុទ្ធតែឈាមហើយអ្នកថែមទាំងនិយាយលុយទៀតព្រះបតាតាមពិតទៅរឿងនេះខ្ញុំស្ទើរតែរលូតកូននោះគឺអ្នកមីងសៀវអុយដែលបានធ្វើរឿងនេះដាក់ខ្ញុំមិនសមហេតុផលអ្វីដែលអ្នកនិយាយហេតុអ្វីបានជាខ្ញុំធ្វើឲ្យអ្នករលូតកូនតើខ្ញុំត្រូវធ្វើបែបនេះដើម្បីអ្វីទៅប្តីខ្ញុំនិងខ្ញុំច្បាស់ជាមិនជឿថាអ្នកមីងសៀវអុយគឺជាមនុស្សបែបនេះទេប៉ុន្តែគ្មានអ្នកណាម្នាក់ជឿទេមនុស្សជាច្រើនក្នុងគ្រួសារឪពុកខ្ញុំប្រកាន់ពូជសាសន៍គាត់អាចទ្រាំបានប៉ុន្តែអ្នកប្រកាន់ពូជសាសន៍ប្តីខ្ញុំទោះគាត់រងរបួសប៉ុណ្ណាក៏ដោយវាពិបាកសម្រាប់គាត់ក្នុងការរស់រានមានជីវិតអ្នកកំពុងធ្វើអ្វី